ម៉ែអាថ្ងៃនេះក្តៅម្លេះទេលោកអើយក្តៅចង់ខ្លោចស្បែកអស់ហើយឡានក្រុងហ្នឹងប្រាប់ថាម៉ោង2ឥឡូវម៉ោង3កន្លះហើយមិនទាន់ឃើញសមោលទៀតដើមឈើមួយដើមក៏គ្មានដែរនៅទីនេះមានតែផ្លាកឈើប៉ុណ្ដៃនេះតើឲ្យអញជ្រកមិនចិត្តទៅលោកក្តៅចង់ឈួតឲ្យទៅនេះខឺខឺឯងអត់មានភ្នែកទេអីពីម៉ូតូធំឃើញមនុស្សឈរចាំឡានក្រុងនេះហុយដីចូលមាត់អញអស់ហើយអាល្ងង ចប់ឲ្យមុខអញស្បែកខំលៀបលេឡើងសលើខ្លាយជាពណ៌ដីក្រហមអស់ហើយចាំមើលជួបឯងម្ដងទៀតអញវាយឲ្យបែកកង់ម៉ូតូហ្មងហាហាលឺសូស៊ីភ្លេហើយឡានក្រុងមកដល់ហើយវើយផុតទុកឲ្យអញទីបំផុតបានជិះឡានម៉ាស៊ីនត្រជាក់នឹងគេហើយមកនេះមកអាប្អូនឈប់ទាំងនេះមកអញរៀបចំវិចរួចអស់ហើយបញ្ញាប់ឡើងអញក្តៅចង់ស្លាប់ហើយហេហេឈប់សិនអាប្អូនឈប់មិនក៏ឯងបើកហួរអញ្ចឹងខ្ញុំនៅទីនេះតើងងឹតភ្នែកទេអីមិនឃើញមនុស្សប៉ុណ្ណានៃឈរនេះ អូយលោកអើយជីវិតអញមិនក៏កំសត់ម្លេះចាំ2ម៉ោងអត់បានជិះទៀតឲ្យអញដើរទៅវិញមែនទេក្តៅណាស់វើយ